OK មកអ្នកទាំងអស់គ្នាខ្ញុំមានអីចែកម្លែកតាក់ទងជាមួយនឹង scholarship សម្រាប់ថ្ងៃស្អែកថ្ងៃអាទិត្យថ្ងៃទី6ហ្នឹងគឺមានកម្មវិធីមួយពី Lira ដែលនឹងនិយាយតាក់ទងជាមួយនឹងអាហារូបករណ៍ Erasmus program ហើយនៅក្នុងនោះដែរគឺសិស្សនិស្សិតរបស់យើងផ្ទាល់ដែលគាត់មានបទពិសោធន៍ទៅ program ហ្នឹងនៅប៉ូទុយហ្គាល់ហើយនិងអាល្លឺម៉ង់ហើយសម្រាប់កាន់តែពិសេសមួយទៀតនោះអាចថានិយាយ bonus information ហ្នឹងណាគាត់ apply ទៅរៀននៅ USA ហ្នឹងក៏គាត់ចូលរួមកម្មវិធីនេះធ្វើជាវាគ្មិនដែរអញ្ចឹងសរុបមកវិញគឺវាគ្មិនមានចំនួន3រូបអ្នកដែលគាត់ចង់ដឹងពីព័ត៌មានដែលធ្វើម៉េច apply អាហារូបករណ៍ទៅរៀនឬក៏ apply ការសិក្សាទៅរៀនក្រៅប្រទេសហ្នឹងអ្នកនរគ្នាកុំភ្លេចធ្វើការចូលរួម event នៅថ្ងៃស្អែកហ្នឹងនៅ MCAM Exchange ចាប់ពីម៉ោង2កន្លះទៅប៉ុន្តែអ្នកនរគ្នាអាចទៅមុនបានម៉ោង2អីហ្នឹងទៅដល់ទៅខ្ញុំគិតថាអ្នកទាំងអស់គ្នាអត់គួររំលងកម្មវិធីមួយនេះទេព្រោះដោយសារតែជាកម្មវិធីមួយដែល share information ទៅកាន់អ្នកទាំងអស់គ្នាហើយអាចធ្វើអ្នកទាំងអស់គ្នាពេលមានសំណួរឬក៏ចម្ងល់អីអាចសួរផ្ទាល់ភ្លាមភ្លាមទៅកាន់ពួកគាត់បានទៀតព្រោះពួកគាត់មានបទពិសោធន៍ផ្ទាល់អញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានអាគេដែលគាត់មានចំណាប់អារម្មណ៍ចង់ចូលរួមកម្មវិធីហ្នឹងខ្ញុំនឹងធ្វើការ drop link សម្រាប់ register នៅក្នុង comment. OK អញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេហើយបើសិនជាមានសំណួរឬក៏ចម្ងល់ថាអ្នកនរគ្នាក៏អាចធ្វើការសួរបន្ថែមទាក់ទងនឹងព័ត៌មាននៅក្នុង comment នឹងបានដូចគ្នាអរគុណ bye bye.